ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube អេម៉ាធីធីនៅពេលនេះខ្ញុំសូមលើកយកនៅរឿងរ៉ាវព័ត៌មានសិល្បៈថ្មីៗមកជម្រាបជូនទៅដល់អស់លោកអ្នកដែលព័ត៌មានទីមួយនេះដែរលើកយកតកតទៅនឹងចាកូនស្រីរបស់អតីតបវរកញ្ញាពិភពលោកមានមុខមាត់ដូចជាលីសាខ្លាំងចាអញ្ចឹងចង់ដឹងយ៉ាងណាតើតាមដានទាំងអស់គ្នាចា សម្រាប់របស់បវរកញ្ញាឆ្នាំ1996កើតបួនរូបនេះនៅតែបង្កការចាប់អារម្មណ៍ខ្លាំងពីមជ្ឈដ្ឋានទូទៅប៉ុន្តែពេលនេះកូនស្រីរបស់នាងវិញទេដែលកាន់តែធ្វើឲ្យគ្រប់គ្នាលន់មាត់ភ្ញាក់ផ្អើលតែម្ដងនោះគឺបានឃើញរូបនាងភ្លាមគ្រប់គ្នាស្រាប់តែលន់មាត់ថាទម្រង់មុខរបស់នាងដូចជានាងតូចម្នាក់នេះគឺស្រដៀងទៅនឹងលីសាដែលជាសមាជិកក្រុម Blackpink នាងតូចដែលមានវ័យទៅ9ឆ្នាំត្រូវបានមហាជនលើកឡើងថាពេលធំឡើងសម្រាប់របស់នាងនឹងដូចគ្នាខ្លាំងទៅនឹងលីសាព្រោះទម្រង់ភ្នែកមុខនិងស្នាមញញឹមពិតជាដូចគ្នាណាស់ហើយបករួមទៅនឹងការដាក់សក់សេះតាមស្ទីលក្មេងស្រីម្នាក់នេះទៀតកាន់តែមានលក្ខណៈប្រហាក់ប្រហែលគ្នាខ្លាំងទៅនឹងលីសាចាអញ្ចឹងនេះតាមរយៈចារូបភាពប៉ុន្មានសន្លឹកដែលលោកអ្នកបានឃើញនេះចាមើលទៅគឺចាស្នាមញញឹមទម្រង់មុខនិងកែវភ្នែកចាគឺដូចលីសា ចាដូច្នេះគឺមានតែតាមដានទាំងអស់គ្នាប្រហែលឆ្នាំទៅមុខទៀតថាតើការវិវត្តសម្រាប់ក្មេងស្រីរូបនេះកាន់តែដូចជាលីសាទៅឬក៏យ៉ាងណាដែរចាអញ្ចឹងអ្នកម៉ាក់នេះគឺជាអតីតបវរកញ្ញាពិភពលោកចាដូច្នេះហើយកូនក៏មិនធម្មតាដែរចាសម្រស់នឹងគឺស្រស់ស្អាតដូចម៉ាក់ដែរក៏លេងមើលចាតារាយើងមួយរូបទៀតឯនេះវិញចាគឺតារាសម្ដែងចា បានបញ្ចប់អាជីពសិល្បៈរបស់ខ្លួនដោយសារតែជំងឺចាខួរក្បាលចាអញ្ចឹងទីជាក់ថាលោកអ្នកបានឃើញរូបនេះហើយគឺប្រកាសជានៅចាំក៏ដូចជាដឹងថាធ្លាប់ទស្សនាជាមួយនឹងខ្សែភាពយន្តរបស់គាត់ តារាប្រហុងកុងសមូលចាន់សម្រេចចិត្តបញ្ចប់ជីវិតសិល្បៈចាអាជីពសិល្បៈដោយសារតែមានជំងឺខួរក្បាល កាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅនេះសារព័ត៌មានចាំ163បានរាយការណ៍ថាតារាសម្ដែងប្រុសហុងកុងលោកសមូលឆាន់គឺបានសម្រេចចិត្តដកខ្លួនចេញពីឧស្សាហកម្មកំសាន្តដោយសារតែមានជំងឺខួរក្បាល យ៉ាងណាមិញកាលពីខែកញ្ញាឆ្នាំ2015តារាសម្ដែងប្រុសរូបនេះក៏បានបង្ហើបរួចមកហើយថាខ្លួនលោកផ្ទាល់មានជំងឺខួរក្បាលដែលមិនអាចព្យាបាលបានឡើយ ហើយចាត់តាំងពីពេលចានហូមែលគ្រូលោកក៏បានបញ្ឈប់រាល់សកម្មភាពសិល្បៈនិងបានចោះឈ្មោះចូលសិក្សាបរិញ្ញាបត្រនិងបន្តថ្នាក់អនុបណ្ឌិតផ្នែកចាសសាសនាវិជ្ជាលើពីនេះទៅទៀតតារាប្រុសរូបនេះថែមទាំងបានចំណាយពេលយ៉ាងច្រើនក្នុងការរៀនមួយទឹកការថែទាំកុមារជាពិសេសនោះដែរលោកបាននិយាយថាជំងឺមួយនេះផ្លាស់ប្ដូរទស្សនវិស័យរបស់លោកទាំងស្រុងនៅក្នុងជីវិតដោយបានទទួលយកការពិតនិងរស់នៅក្នុងភាពវិជ្ជមាន ចាចេះនេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយមួយផងដែរសម្រាប់តារាប្រុសដល់ស្រស់សង្ហាចាដែលមានអ្វីដែរចាមានសមត្ថភាពក្នុងការសម្ដែងប៉ុន្តែក៏បានលាចាកចាពីអាជីពសិល្បៈដោយសារតែជំងឺចាខួរក្បាលរបស់លោកចា ចាឥឡូវនេះយើងបន្តមកតាមដែនព័ត៌មានចាមួយទៀតដែលតកតងទៅនឹងតារាខ្មែរយើងវិញម្ដងចា ចាអញ្ចឹងទាំងអស់នេះគឺជាសម្រាប់របស់តារាស្រីខ្មែរយើងប៉ុន្មានអ្នកចាដែលសង្កេតមើលទៅលើចាភាពសិក្សីរបស់គាត់ណាចាអញ្ចឹងសម្រាប់ភាពស្រស់ស្អាតរបស់មនុស្សស្រីក៏មានបែបផែនខុសគ្នាដែលខ្លះមើលទៅលើទម្រង់មុខខ្លះទៀតមើលទៅលើរូបរាងឬក៏អត្តចរិតឬពីជាដើមទៅតាមក្រសែភ្នែករបស់មនុស្សទូទៅប៉ុន្តែអ្នកខ្លះក៏បានគិតថាភាពស្រស់ស្អាតរបស់មនុស្សស្រីត្រូវតែមានដើមទ្រូងចាធំទៅលុកទ្រលន់ទៅជាទីគាប់ចិត្
ែប៉ុណ្ណោះតែការពិតដើមទ្រូងធំឬតូចមិនមែនសំខាន់នោះទេតែបច្ចុប្បន្នយើងសង្កេតឃើញថាតារាមួយចំនួនមិនខ្វាយខ្វល់ទៅលើដើមទ្រូងតូចពីធម្មជាតិរបស់ពួកគេទេព្រោះថាសម្រស់និងសមត្ថភាពរបស់ពួកគេនៅក្នុងវិស័យសិល្បៈបានគាត់ចំណុចមួយនេះចាបាត់ទៅហើយ
chỉ bị xe bắt tụ bay trên nệ tầng nô cha miền đám trung rịp xe tay kê tay như giấy thế đám trung ở phần nó chết nút cứ bố kê có miền muốn xe này mình tránh đã làm xe xe nụ đài đại thợ ở cục kia chập ở rau mà lơ bố kê mình tịnh nụ đài đối chứ này ai dạy bàn tha phép xe xe ra bỏ mình nụ xe đây cứ mình bắt đau từ lợi đám trung cha xâm khăn Tao bụng kem in rook some poor young nè, peel bay la ban young nè, kèn ông sơ la pa. Hai chị rừng mùi pong nè, đè bụng kem in jump bite bra cố, rừng oat dam trung, dam bay chị chân on tatu ban peel bay la ban, nè kèn ông sơ la pa. Rich nè chung dung tata, da ra sray, jar, rabok my jay, rook na kla, dai god man sơ chi, jar me and dam trung, jar thom rick gay, nè, jar, jing tam dan chim mùi rook peel bay jung, jar tang ak nè, di mùi ku a sadi jar. Chúng tụ bay chi đam trung là bảo quản mình sẽ chỉ thông qua bàn tay rút xong rồi trả riêng rơi là bảo niên kinh nết tham minh phiệp tiện tiền tiếp bí cứ ra chân nè trả bộ ra chân nè ra vật đi trả chân ở đà ra sợi cái đối chị đà ra mộ đà trả đà mình riêng của bố sở là hay xe mặt tập hiệp không ca xâm đáy cứ bất chị ở trẻ đất phô anh niên tụ ba nơi bà chịu bà dục hiệp trả chịu bà xây cứ đáp chốt đồng nang chị tụ ai bàn trả sân tay cục rương tay mà đoàn hai trả phần mạnh trả nằm trong này Bình thông mà tiết cư nè mẹ cha mà mẹ con muối mẹ sáng sâu này ta Dựng đằng hai thăm mẹ sáng sâu này ta Cứ chia đà ra sợi đà chất tay cha sầm tay Cứ tụ ai chẳng ở cha cổ rương rồi bỏ niềng Cha bà tụ bây chia cha bà chạy bỏ nít đó xa tay khai chia nè mẹ Chẳng hai con rồi chia cho mỗi nền càng như xa lập bác Bọn tay rút xâm rõ rồi bỏ niềng cứ mình thông thói tên nè tì Chà, chắc này cứ chia đá ra xe tượng bày đuông chà đại dương ở sinh kết mơ tư lờ chà đám trung là bỏ niêng cư mình thông đôi chia đá ra xe tê có bần tay phía là bày nửa kia chung mua là bỏ niêng nơi tay bần to chà miên chỉ hồ hai tay mà đòn đôi chân này hơi chà dương mình a chà là dạy bàn thá phía là bày nửa xe nó cứ ở xe tư lờ đám trung thông rửa tội nửa tê chà xong khán cư lờ xe mặt tập hiếp là bỏ bù kê chia sẻ đánh Trên này khi em có xong anh chọc cho mùi lương rừng rang bộ đồng minh sẽ là bạc là bảo chương chụp nụn bay chùm rõ nơi khăn ngọc bên ní. Ở cùng chụp bộ cá tạm đàn tù sân nào là bỏ ổn lúc nè. Chúc nha nơi video cực tiệt.